មានស្លុតទំនេរអាចថែម random assessment random assessment memory បានហើយអត់ចឹងយើងអាចចូលទៅ task manager ហើយហៅថា TAS គឺ task manager នេះហើយ task manager នោះមកឬយើងអាច run command ផងប្រមាណគឺ task mgr មកឬយើងប្រើ shortcut ដែលមានគឺយើង window ហើយអក្សរ x ហើយបន្តមកគឺមានអក្សរ T មួយទៀតអក្សរ T មួយទៀតគេនេះចូល task manager អញ្ចឹងគឺ tab ដំបូងនេះគឺ process យើងកំពុងបើកកម្មវិធីខ្លះនៅក្នុងហ្នឹងហើយនេះគឺជាអ្វីដែលយើងប្រើប្រាស់ដូចនៅក្នុងនេះគឺប្រើប្រាស់ CPU ផ្ទុកពី 20% ប្រហែល 100% ហ្នឹងហើយកម្មវិធីហើយ memory នេះគឺសម្រាប់ទៅលើ random access memory ហ្នឹងហើយគឺ RAM ហ្នឹងខ្ញុំប្រើប្រាស់ RAM អស់មកហើយជា29%នៃ RAM សរុបអានេះគឺតកតងទៅនឹងអធិការការនៅក្នុងការទៀតរបស់យើងបាទអញ្ចឹងខ្ញុំមិនមែនជាអ្នកជំនាញទេប៉ុន្តែក៏ស្វែងយល់តាមជាអ៊ីនធឺណិតហើយនឹងពីខាងកុំព្យូទ័រមួយចំនួនក៏ជាអល់សំខាន់ណាអញ្ចឹងចូលទៅក្លាយ performance នេះយើងឃើញនេះ CPU នេះគឺប្រហែលណោះប្រហែលប្រមាណជា GB ណាអានេះគឺ memory របស់យើងគឺខ្ញុំតំបតា8លេខមុនអញ្ចឹង4បូក8វាពី10ប៉ុន្តែយើងប្រើប្រាស់បានតែ 11.9 ទេ where slot ទៅលើ system ឬក៏អី information នេះមិនចំនួនយើងមិនដឹងដែរអញ្ចឹងប្រើប្រាស់អស់ខ្ទង់ដែរជា 3.5 ឯងអញ្ចឹងបើពីមុនខ្ញុំអត់បានតន់ថែម RAM ហ្នឹងគឺ RAM ខ្ញុំ 4G អញ្ចឹងមក RAM អស់ 3.5 វាខ្ទង់តែ 90% ឯងអញ្ចឹង computer យើងវាអត់មាន spec ហ្នឹងបាទបើខាងគេផ្សេងទៀតយើងស្ទើរតែកៀងឬក៏កៀងតែម្ដងយើងរកចាំមកសន្ទុះតម្រងតែ process នេះគឺ optimize មកយើងប្រាប់ព្រួយមិនបាទអញ្ចឹងគឺសំខាន់ទៅលើមួយនេះអញ្ចឹងអាចមើលដឹងថាអាចថែបានឬអត់ហ្នឹងគឺនេះ slot use នេះកាលពីមុនថែមគឺកន្លែង information កន្លែងត្រង់នេះគឺ slot use នេះគឺមានតែមួយទេ one of two បានន័យថានៅក្នុង hardware របស់យើងបើយើងដោះខ្ចៅទៅឃើញកន្លែងដែលអាច down RAM យើងបានហ្នឹងមាន2 slot ប៉ុន្តែយើងប្រើប្រាស់អស់តែមួយ slot ទេបាទតែបើ2 of 2នេះ two of 2នេះបានយើងបំពេញទាំង2 slot ដែរព្រោះយើងតំថាចំនួន 8G បាទគឺ slot ទី1គឺបំពេញហើយពេលយើងតែមកគឺមាន 4G នៅស្រាប់ហ្នឹងមកទៀតគឺតាមប្រហែលទេអញ្ចឹងខ្ញុំមើលត្រង់នេះខ្ញុំមើលតាមពី Windows 10 តើខ្ញុំអាប់ដេតមក Windows 11អញ្ចឹងគឺតំណណីឬក៏ interface របស់ Task Manager ហ្នឹងវាដូចតែគ្នាទេអញ្ចឹងគឺមើលធ្វើនៅខាងដូចគ្នាអាហ្នឹងគឺយើងមើលបានដោយមិនចាំបាច់យើងដោះខ្ចៅទៅមើល slot ហ្នឹងថាមានតំណែងឬអត់ណាហើយបើសិនបើយើងអានេះគាត់ថាថែមតែម្ដងអញ្ចឹងវាអត់មានប៉ះពាល់ទៅជាមួយនឹង hard disk នេះទេអញ្ចឹងគឺកម្មវិធីឬក៏ Windows អីដែលយើងបានតម្លើងໄວໆនៅរក្សាទុកដដែលគាត់ថាយើងបន្ថែមទំហំ random access memory ឬក៏ហៅថា RAM ដែរហើយបើក្នុងករណីថាយើងមានតែមួយ slot ហើយយើងមាន 4G អានឹងយើងអាចរក្សាជាមួយនឹងខាងជាងឬក៏អ្នកជំនាញតែយើងអាចដោះRAM មកយើងចាញ់ហើយដាក់ RAM ដែលមានទំហំធំជាងបាទជាដំណោះស្រាយមួយបែបអាចធ្វើបានដែរតែខ្ញុំអត់បានភាសាទេព្រោះថាខ្ញុំអាចដោះស្រាយបានដោយងាយដោយសារខ្ញុំមាន2 slot ហើយ slot មួយទាំងនេះបាទអញ្ចឹងមានតំណឹងនេះសម្រាប់ការឆែកមើល slot ដែលអាចដាក់ RAM បន្ថែមបានឬអត់